ចំណងជើង សំលេងបុកអង្រែពាក់កណ្ដាលអាធ្រាត្ររឿងនេះបានកើតឡើងកាលពីប្រហែល10ឆ្នាំមុន នៅពេលដែលខ្ញុំត្រូវទៅលេងស្រុកកំណើតខាងម្ដាយនៅខេត្តកំពង់ធំផ្ទះយាយខ្ញុំជាផ្ទះឈើបុរាណខ្ពស់ស្រឡះស្ថិតនៅចុងភូមិដែលសម្បូរទៅដោយដើមត្នោតនិងដើមចេកជុំជិតយប់នោះមេឃអួអាប់ខ្លាំងណាស់គ្មានពន្លឺព្រះច័ន្ទទេ មានតែសំឡេងសត្វយំក្រលួចក្រលួចពីចម្ងាយសំឡេងតុកតុកនៅម៉ោងប្រហែល12យប់ខណៈដែលអ្នករួនគ្នាកំពុងលង់លក់ក្នុងដំណែកខ្ញុំស្រាប់តែភ្ញាក់ឡើងដោយសារស្រេកទឹកពេលដែលខ្ញុំដើរទៅផ្ទះបាយនៅខាងក្រោយផ្ទះខ្ញុំក៏ឮសំឡេងមួយយ៉ាងតុកតុកតុកវាជាសំឡេងបុកអង្រែចិញ្ចក់អង្ករខ្ញុំឆ្ងល់ណាស់តើអ្នកណាមកបុកអង្ករទាំងកណ្ដាលអាធ្រាត្របែបនេះ ខ្ញុំក៏សម្រេចចិត្តលបមើលតាមចន្លោះក្តារផ្ទះទៅដីក្រោមផ្ទះពន្លឺភ្លើងចង្គៀងកំពុងតូចមួយកំពុងឆេះភ្លឹបផ្លែតភ្លឹបផ្លែតខ្ញុំឃើញស្រមោលមនុស្សស្រីម្នាក់ស្លៀកពាក់ខ្មៅកំពុងអង្គុយបុកអង្រែយ៉ាងយឺតយឺតខ្ញុំស្មានតែជាយាយខ្ញុំក៏ហៅគាត់យាយយាយធ្វើអីទាំងយប់ហ្នឹងស្រីម្នាក់នោះមិនឆ្លើយទេ តែគាត់ក៏ឈប់បុកអង្រែរួចងាកក្បាលមកសម្លឹងមើលខ្ញុំយឺតយឺត ពេលដែលគាត់ងាកមកពេញខ្លួនប្រាណខ្ញុំទាំងមូលត្រជាក់ស្រឹបមុខរបស់គាត់មិនមែនជាមុខមនុស្សទេ គឺវាមានសភាពរលួយខ្លះនិងមានឈាមហូរតាមរន្ធភ្នែកហើយអ្វីដែលរន្ធត់បំផុតនោះគឺគាត់កំពុងបុកក្បាលមនុស្សនៅក្នុងត្បាល់នោះមិនមែនបុកអង្ករឡើយគាត់ញញឹមដាក់ខ្ញុំទាំងមាត់ពោពេញដោយឈាមខ្ញុំភ័យពេកក៏ស្រែកខ្លាំងៗហើយរត់ទៅដេកជិតយាយយាយខ្ញុំភ្ញាក់ឡើងរួចយកអំបាចងដៃឲ្យខ្ញុំហើយប្រាប់ថាកុំមើលអីផ្ដេសផ្ដាស់គេគ្រាន់តែមកសុំចំណីស៊ីទេព្រឹកឡើងយាយបានប្រាប់ខ្ញុំថាកាលពីដើមឡើយកន្លែងក្រោមផ្ទះនេះធ្លាប់មានស្រីម្នាក់ត្រូវគេសម្លាប់ដោយវាយក្បាលដោយសម័យសង្គ្រាមអ្នកភូមិតែងតែឮសំឡេងបុកអង្រែនៅយប់ថ្ងៃសិលបែបនេះជារឿយៗ។